ឥឡូវនេះទី28បងប្អូននៅពេលដែលវាចាប់ផ្ដើមខ្ជាក់ទឹកចូលទឹកហ្នឹងក៏នៅតែល្អក់ដែរល្អក់និយាយរួមនៅក្នុងសភាពដូចទឹកនៅទឹកផុកឡើយឯងពេលវាលាងសម្អាតម្ដងទៀតហើយអ្វីដែលវាកតិចកទីដែលវាចេញពីម៉ាស៊ីនហ្នឹងចេញអត់តន់អស់ទេនៅជាប់កែម